ហើយនេះប្តីខ្ញុំគាត់ទៅឃើញអន្ទង់សមុទ្រគេលក់ធូរថ្លៃគាត់ទិញមក3ក្បាលបងប្អូនហើយខ្ញុំយកមួយក្បាលមកធ្វើជាស៊ុបសយំចេកឲ្យគាត់អញ្ចឹងស៊ុបសយំចេកយើងធ្វើមិនខ្លាំងបងប្អូនអញ្ចឹងមុននឹងខ្ញុំធ្វើខ្ញុំញ៉ាំកាហ្វេមួយសិនចាញ៉ាំកាហ្វេដើម្បីឲ្យស្វាងក្រោកពីគេងធ្វើបងប្អូននេះខ្ញុំក្រោកពីព្រលឹមធ្វើហ្នឹងហើយហើយមុននឹងខ្ញុំញ៉ាំកាហ្វេហ្នឹងគឺខ្ញុំធ្វើការ deep សិនចា deep clean នៅលើមុខខ្ញុំសិនពីក្រោកពីគេង deep clean នេះវាជួយជំរះពពួកចា សារជាតិកខ្វក់នៅលើស្បែកមុខយើងបានល្អមុននឹងយើងចូលទៅងូតទឹកប្រើ foam ណាអញ្ចឹងដាក់ dip ចោលហើយញ៉ាំកាហ្វេ ញ៉ាំកាហ្វេរួចបានតែធ្វើម្ហូបអញ្ចឹងដំបូងគឺយើងអាចអឺបំពងខ្លាញ់បងប្អូនបំពងខ្លាញ់ជាមួយនឹងអឺគ្រឿងគ្រឿងខ្ញុំដាក់តែ3មុខឯងស៊ុបម្ដេងលក្រូចហើយនឹងអុយខ្ទឹមសបងប្អូនម្ទេសអីមកគ្រាប់ទៅបានហើយហឹរពេកកូនកូនខ្ញុំញ៉ាំអត់កើតទេខ្ទឹមក្រហមសមកគ្រាប់បកទៅបើមានខ្ទឹមក្រហមច្រើនដាក់ក៏បានបងប្អូនប៉ុន្តែខ្ញុំអស់អស់ទៅខ្ញុំខ្ជិលព្រោះណាចាំបាច់ទេពេលដែលគ្រឿងយើងឈ្ងុយហើយគឺយើងចាក់អន្ទង់ចូលបងប្អូនយើងមិនមែនដាំទឹកដូចធ្វើអុយស៊ុបអីផ្សេងផ្សេងណាស៊ុបអន្ទង់គឺយើងត្រូវអាលីងលីងអន្ទង់នេះជាមួយនឹងគ្រឿងឲ្យវាឈ្ងុយហើយយើងដាក់អំបិលតិចមកចាអំបិលមួយចុងលភាទៅដើម្បីកាត់ឆ្អាបចាំមិនថាបងប្អូនធ្វើម្ហូបអីយើងត្រូវប្រើអំបិលមុនគេដើម្បីកាត់ឆ្អាបបន្ទាប់មកដាក់ទឹកត្រីផែមកលភាបាយបងប្អូនទឹកត្រីបន្តិចបានហើយដើម្បីលួចក្លិនហើយរសជាតិដែរបន្ទាប់មកខ្ញុំក៏ដាក់ប៊ីចេងបន្តិចស្ករយើងអត់ដែរណាបងប្អូនប៊ីចេងអត់ប្រើស្ករទេដោយសារតែនៅក្នុងទឹកដូងគឺផ្អែមហើយអញ្ចឹងខ្ញុំប្រើជាមួយនឹងដូងមួយដែរបងប្អូនដូងមួយផ្លែអញ្ចឹងដូងមួយផ្លែខ្ញុំបានទឹកបងប្អូនទឹក3ចាន2ចានកន្លះនេះតែខ្ញុំដាក់មួយចានដើម្បីគ្របវាចោលគ្របចោលហើយយើងបន្ថែមគ្រឿងតាមក្រោយគឺខ្ញុំប្រើម្សៅស៊ុបប្រភេទហ្នឹងបន្ទាប់មកទៀតគឺខ្ញុំប្រើជាមួយនឹងសយងចេកយើងសាច់អន្ទង់យើងចិត្តឆ្អិនអញ្ចឹងបានយើងប្រើសយងចេកដាក់ពីលើហើយក៏ចាក់ទឹកដោះគោស្រស់បងប្អូនអត់គោស្រស់ខ្ញុំប្រើអង្គមៀលរបស់ខ្មែរយើងណាប៉ុន្តែខ្ញុំអត់បាននេះខ្ញុំហែកដាក់ចានឲ្យហើយស្រួលបន្ទាប់មកវាពុះក្រូចៗចេះបងប្អូនអាចថែមបានអានេះខ្ញុំថែមហើយខ្ញុំថែមទឹកដូងហើយប៉ុន្តែខ្ញុំអត់បានអឺថតកន្លែងហ្នឹងគឺខ្ញុំភ្លេចដែរបងប្អូនអញ្ចឹងនៅពេលនេះគឺយើងសម្រេចហើយបងប្អូនអញ្ចឹងរយៈពេលធ្វើនេះប្រហែលជា30នាទីបងប្អូនយូរបំផុតណាព្រោះអន្ទង់អត់ត្រូវការមួយងាស់ទេហើយនេះគឺចុងក្រោយហើយឲ្យអ្នកកំងភ្លក់គឺគាត់ថាឆ្ងាញ់ខ្លាំងណាស់និយាយទៅប្តីខ្ញុំគាត់ចូលចិត្តស្នាដៃប្រពន្ធហើយគាត់សប្បាយចិត្តក្នុងការញ៉ាំទៀតអរគុណ។